តរយៈភាពសាច់ប្រាក់ដែលយើងចំណាយទៅគឺมันឲ្យចំណាយផុតពីចំណូលដែលយើងទទួលបានដូចជាចិញ្ចឹមគោយើងត្រូវសំពីតិចតិចទៅបងប្អូនសំពីគោមួយបានថាលក់បានបាន10ម៉ឺនច្រើនទៅបានថា20ម៉ឺនគោមួយក្បាលលីយើងលក់ដូចខ្ញុំអញ្ចឹងឬក៏អាចលើសនឹងតិចតួចបាទហើយយើងធ្វើទៅតាមលទ្ធភាពពីពូថាខ្ញុំធ្វើខ្ញុំធ្វើចောင်းឲ្យអស់ តិចដែរប៉ុន្តែគោយើងនៅតសល់កុំឲ្យធ្វើឲ្យអស់ពីខ្លួនអស់គោដែរអញ្ចឹងគឺយើងបានអីរស៊ីទៀតនេះបងប្អូនអឺសូឡាដែលយើងដាក់ហ្នឹងក៏យើងចាប់ដាមដកដាក់នៅក្នុងខោលទាំងអស់អញ្ចឹងបងប្អូននេះគឺយើងថតឡាយចេញពីខាងខាងពីមុខកសถานត្មងណាហើយខ្ញុំនឹងព្យាយាមឲ្យគេលើកស្នួល អឺមួយដូចចងគោបាទចងគោឲ្យឃើញស្អាតហើយខាងក្រួយនឹងយើងបិទចូលទៅស២ដើមហើយយើងវាយកដាចេញជាកសឋានគោកបីដែរដូចនឹងឈ្មោះពេចអឺ Facebook របស់យើងព្រោះកន្លងមកហ្នឹងការចិញ្ចឹមគោរបស់ខាងយើងហ្នឹងគឺអត់តន់ជាលក្ខណៈថាឲ្យឲ្យវាមានជាឈ្មោះហើយត្មងទេព្រោះចិញ្ចឹមលក្ខណៈគ្រួសារយើងចិញ្ចឹមអញ្ចេះគឺវា ដូចថាតិចតួចនៅឡើយវិញអត់តាន់មានអីជាពិសេសទេមកទន្ទឹមពេលឥឡូវរយៈពេល1ខែមុនមកដល់ពេលឥឡូវនេះគឺអវ័យទាំងអស់គឺបងប្អូនមិនឃើញការប្រែប្រួលនិងការវិវត្តនៃការចិញ្ចឹមគោរបស់យើងទោះយើងមិនមានលុយស ਾਲ ដុល្លារថ្មីដូរអវ័យដែរថ្មីធ្វើអីដែរវាលើសលប់ទេប៉ុន្តែយើងអាចអាចវិវត្តក្រៅរបស់យើងឲ្យកាន់តែល្អប្រសើរជាងមុនការពីមុនយើងធ្វើពីមួយខ្នងមួយខ្នងហើយយើងធ្វើតាមលទ្ធភាពយើងគឺវាអត់សូវស្អាត man ទេដល់ពេលយើងមានល រូបយើងធ្វើចាប់ดำកែកន់ម្ដងបតិចម្ដងបតិចយូរទៅស្អាតអញ្ចឹងបងប្អូនអាចមើលពីខាងមុខតិចទៀតយើងថតពីម្ចេះទៅគឺបងប្អូនឃើញគោអោតកបាមកស៊ីហើយការដែលดำดำឈើនេះគឺត្មៅຕົកអីថតទៅវាមើលទៅឃើញតាទេសភាពវាមានគោវាមានដើមឈើហើយយើងអាចធ្វើដៃទេ ឈើឥឡូវក៏ថ្លៃដែរហើយយើងយើងចង់ធ្វើលក្ខណៈបែបឈើពីព្រោះថាតាមធម្មតាគូខ្មែរចំគឺបែបខ្មែរបានច្រើនសម្ប័យទៅបហាមាត់ទៅប្រើក៏យើងធ្វើលំនុំលំនាំខ្មែរឲ្យច្រើនដែរបាទនេះគឺជាការទោះខ្ញុំខ្ញុំជាពុរដ្ឋមួយរូបដូចតែបងប្អូនដែរគ្រាន់តែនេះគឺជាការចូលរួមចំណែកក្នុងការចូលរួមស្ដារមុខមាត់ អ្វីដែលជារបស់ខ្មែរយើងឲ្យបានច្រើននោះណាបាទខ្ញុំចូលរួមអញ្ចឹងមានន័យថាគុំឲ្យគេប្រើពាក្យថាយើងអាចបានធ្វើអីទេបន្តែយកជើងរាវតឲ្យគេអុំទៅចេះតែវិលតពេញហ្នឹងណាណាបាទអត់ចឹងទេក្រោលបងដាក់អំពូលចាប់ដែរអត់ចាប់អីគេបងពួកមិញហ្នឹងខ្ញុំបាន ក្មងទិញពូលចាប់ mouse ចាប់រុយពីខាង page មួយហើយចាំមើស្អែកនេះខ្ញុំឲ្យជាងគេចាប់ដើមប្រឡងជាប់ជាមួយនឹងក្រោលដើម្បីអនុវត្តថាវាល្អភាសាប៉ុណ្ណាព្រោះតិចទៀតទៅខែប្រហែលខែទៅមកទៀតនេះវាមានរុយមានមកអីច្រើនអញ្ចឹងយើងហៀបចំធ្វើឲ្យបានរួចរាល់ណាបាទ ចឹងខាងនេះគឺខាងមុខបងប្អូនទិញខ្ញុំមកឡាយគោនៅខាងមុខនេះវិញហើយនឹងឡានដកគោឡានអីហ្នឹងក៏ក៏ឲ្យឃើញពីខាងមុខហ្នឹងហើយគោយើងមេមេហ្នឹងគឺឲ្យវាដើរលេងនៅជុំវិញដីដែលយើងមានទីធ្លាតលាយនេះឲ្យលេងចឹងទៅហ្នឹងហើយបងប្អូនដូចបងប្អូនបានឃើញស្រាប់ចឹងហើយសុខស代គឺសង្គមនៃកាសស្ថានសុខស代បងហើយសុខស代បងប្អូនបងៗនេះបានមហូបអីញ៉ាំបាយហើយមាន ការងាយនៅកន្លែងហត់ទេដែរទេបាទខ្ញុំខានឡាយយូរហើយព្រោះគឺជានៅនៅខាងខ្ញុំហ្នឹងអ៊ីនធឺណិតវាអត់ស្អាតបងប្អូនរយៈហ្នឹងគឺអត់ដាល់ហ្មងអញ្ចឹងខ្ញុំព្យាយាមថតចេញជាវីដេអូហើយខ្ញុំប្រហោះតែម្ដងបងប្អូនគោមេអាយុ7 8ខែតម្លៃប្រហែលប្រហែល7 8ខែបើបើខ្ញុំលក់ខ្ញុំលក់6 7ខែហ្នឹងដូចជាទៅប្រហោះរបស់ខ្ញុំហ្នឹង6គោវា15លាន30ម៉ឺនអញ្ចឹងមិនដល់5លាន10 ហ្នឹងហើយតម្លៃនេះគឺអត់កាត់ថ្លៃទេលក់យូរហើយលក់តាំងពីមួយឆ្នាំមុនតាំងពីបើកផេកមកគឺលក់តម្លៃប៉ុណ្្នឹងតែហ្មងអត់មានឡើងចុះទេបងប្អូនគោខាងខ្ញុំអត់ឡើងចុះទេបើថាគោធូរថ្លៃខ្ញុំដាក់ធំមកហើយបើថាគោវាឡើងថ្លៃខ្ញុំដាក់រៀងទូចប៉ុន្តែតម្លៃគឺនៅដដែលគឺថេរបាទហើយបងប្អូនបាច់ភ័យទេថាអូបងប្អូនធម្មតាទិញទៅតម្លៃប៉ុណ្្នឹងគេគេផ្សេងទៀតគេទិញ មកទៅបានតម្លៃធូគឺអត់ទេតម្លៃស្មើស្មើគ្នាខ្ញុំចង់ធ្វើឲ្យតម្លៃមួយគឺបង្ហាញជូនបងប្អូននឹងគឺថា10លៀនគឺចាញ់10លៀនមកហ្មងហើយបើថា10លៀន50000ហើយដឹង10លៀន50000ដាក់ឲ្យបងប្អូនឃើញតែហ្មងបាទអត់មានចេះអូចាំចូលឆាតអូចាំ inbox for price ដើម្បីឲ្យបងប្អូនបានឆាតឲ្យបានដឹងតម្លៃអីគឺអត់ទេព្រោះអានេះលក្ខណៈថាយើងចិញ្ចឹមគោហ្នឹងការលក់គោគោវាជាផលិតផលមួយវាមាននាមជាគោដូចគ្នាសัตว์គោដូចគ្នាប៉ុន្តែទ្រង់ទ្រាយនៃការផ្ដល់តម្លៃឲ្យវានីមួយៗរបស់ແມ່គោកូនគោវិញហ្នឹងគឺវាខុសគ្នាអញ្ចឹងយើងដាក់តម្លៃអត់មានខ្លាចថាអូគេដឹងតម្លៃប៉ុណ្ណឹងគេយកទៅលក់ តម្លៃប៉ុណ្ណឹងដែរអរេគូគូគេស្អាតអញ្ចឹងគេដាក់លក់ប៉ុណ្ណឹងសមរមហើយហើយតម្លៃចេញពីខាងខ្ញុំទៅគឺធានាឲ្យបងប្អូនគឺមិនឲ្យលឺគេទេអឺពេលខ្លះយើងមានអារម្មណ៍មួយថាអើរើសស៊ីបានខ្លួនឯងហើយចាំបាច់ប្រាប់គេទៅអីខ្លាច់គេឲ្យដែរដល់ពេលអញ្ចឹងអាខកចៃគ្នាខកទៅដល់ពេលធម្មតាតែយើងអត់មានលុយណាទៅទិញនៅទៅទៅមហូបទៅទិញអីញ៉ាំមែនទេបងប្អូនដល់ពេលអញ្ចឹងលំហោសាច់ប្រាក់ គោវាប प्रभा ទៅតាមនឹងដែរអ្នកលូដោដូចខ្ញុំអញ្ចឹងខ្ញុំចង់ឲ្យវាមានដូចថាខ្ញុំលូបានខ្ញុំយកលុយនឹងទៅប្រើប្រាស់បងប្អូនធ្វើការបានយកលុយមកប្រើប្រាស់ទឹកលឺស្អីគេចង់ប្រកាសមុខលបចង់ មហោប្រញ្ញាំប្រចាំថ្ងៃអាហ្នឹងគឺវាចំណាយរាល់ថ្ងៃអញ្ចឹងទៅគឺយើងបានដូចគ្នាបានតិចតិចម្នាក់បងប្អូនអើយកុំកុំណាញ់គ្រាន់តែចៃម្លែកលើមុខប្របមួយដែលឲ្យបេតិជនយើងទូធាមានបានយើងកុំលះលាមឲ្យបើយើងលះលាមអាដោយថាអញ្ចេះបងប្អូនណែឃើញអ្នកមានម៉ាស៊ីនស្រើក្រហ៎អត់ដែរមានទេណាអញ្ចឹងព្រួយសួរថាយើងផលិតភាពម៉មៗយើងធ្វើបានណាយើងធ្វើអាចបានទេព្រោះដើមច្រើនហ្នឹងហើយ នឹងអញ្ចឹងតោះយើងចាប់ដើមពីតិចតិចទៅពីម៉ាស៊ីនម៉ាស៊ីនកិនស្ៅមួយតູ້ទៅដូចប្រវត្តិអ្នកមានគេនិយាយប្រាប់យើងហ្នឹងបាទវាជូចត់ណាហើយនិយាយមែនតែនទៅបងប្អូននេះធ្វើឲ្យបងប្អូនឃើញហ៎មានបងប្រុសម្នាក់គាត់គាត់គាត់ធូធាគាត់មានការ៉ាសាំងគាត់មានលអត់ហើយគាត់នៅចំគោទៀតបងប្អូនគិតមើលបាទហើយឡានគាត់ជីសេរីទំនើប ហើយគាត់នៅឡាយលូកគោដែរអញ្ចឹងបងប្អូនគាត់មើលអ្នកមានគេមិនគេនៅស្ងៀមហ្នឹងគេគេរោណាគេមានគេកាន់តែរោមកឡាយលូកគោយកចំណាញ់40 100000 40 100000ដែរបងប្អូនហើយចុះតម្រွំតែយើងអ្នកធម្មតាសាមញ្ញអត់តមានអីតែយើងអត់ខំអត់ខិតខំប្រឹងប្រែងទេអី